ជំរាបសួរបងប្អូនទាំងអស់គ្នាបងប្អូនមានដឹងអត់ថាបេតុងគឺជាគ្រឹះនៃសំណង់ដ៏រឹងមាំគ្រប់ប្រភេទបងប្អូនចំពោះការថែមទឹកថ្នាំនោះគឺជាជំនួយអាចធ្វើឲ្យបេតុងរបស់យើងកាន់តែរឹងមាំនិងប្រើប្រាស់បានយូរជាងមុនហើយទឹកថ្នាំលាយបេតុងណាបងប្អូនគឺជាសារធាតុគីមីម្យ៉ាងដែលពួកយើងលាយក្នុងអំឡុងពេលលាយដើម្បីបង្កើនគុណភាពបេតុងរបស់ពួកយើងដូចជាជួយកាត់បន្ថយការប្រើប្រាស់ទឹកបង្កើនគុណភាពឲ្យរឹងមាំនិងជួយពន្យាពេលកុំឲ្យបេតុងរបស់យើងនឹងឆាប់កកពេកបងប្អូនការប្រើប្រាស់ទឹកថ្នាំឲ្យបានត្រឹមត្រូវបងប្អូនទាំងអស់គ្នានឹងទទួលបានបេតុងដែលងាយស្រួលចាក់និងមានភាពរឹងមាំខ្ពស់ថែមទាំងជួយកាត់បន្ថយការប្រេះស្រាំនៃសំណង់របស់បងប្អូនទាំងអស់គ្នាទៀតចុងក្រោយក៏អរគុណបងប្អូនដែលតែងតែតាមដានរាល់វីដេអូរបស់ YouPad ហើយបងប្អូនកុំភ្លេចជួយ like និង share ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗសាងសង់ដោយទំនុកចិត្តជ្រើសរើសការលាយដែលត្រឹមត្រូវដើម្បីគ្រឹះដ៏រឹងមាំជារៀងរហូត bye bye បងប្អូនទាំងអស់គ្នា។